Som chun niti pravatasa krom chum num sakol. ជំរាបសួរអស់លោកបងប្អូនប្រិយមិត្តអ្នកស្ដាប់ដែលចូលចិត្តតាមដានស្ដាប់វិសុគ្រូសា FM 90.5ជាទីស្រឡាញ់អរគុណព្រះជាម្ចាស់ដែលលោកគ្រូសិនសំណាងមានឱកាសបានមកជួបប្រិយមិត្តក្នុងនាទីថ្មីនៃប្រវត្តិសាស្ត្រក្រុមជំនុំសកលដែលមានត្រឹមតែរយៈពេល15នាទីក្នុងគោលបំណងដើម្បីអស់លោកអ្នកដឹងប្រវត្តិព្រឹត្តិការណ៍ដំបូងដែលបានជះឥទ្ធិពលដល់ជំនឿនិងគំនិតមកលើដំណាក់កាលនៃប្រវត្តិសាស្ត្រនៃយុគសម័យក្រុមជំនុ
ើរការដឹកនាំនៅក្នុងក្រុមជំនុំតាមរយៈការបង្រៀននិងការប្រកាន់គោលជំហរនៃលទ្ធិដ៏ត្រឹមត្រូវឬមិនត្រឹមត្រូវនៃលំហចូលពីទស្សនៈរបស់ក្រិចដែលបានដិតដាមមកដល់នាពេលបច្ចុប្បន្ននេះដើម្បីផ្ដល់លទ្ធភាពឲ្យអ្នកសិក្សាមានឱកាសយល់ពីចលនានៃការរីកចម្រើនក្រុមជំនុំរបស់ព្រះតាមរយៈការបៀតបៀនដែលព្រះជាម្ចាស់តម្រូវឲ្យក្រុមជំនុំដើរតួនាទីជាអ្នកដែលបំពេញផែនការបេសកកម្មរបស់ព្រះនៅក្នុងប្រវត្តិសាស្ត្រកន្លងមកសួស្តីប្រិយមិត្តជាទីនឹករលឹកនិងជាទីរាប់អានខ្ញុំបាទសិនសំណាងសូមវិលមកកាន់នីតិប្រវត្តិសាស្ត្រក្រុមជំនុំសកលសាសនាជាថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំបាទនឹងពំនាំនៅមេរៀនបន្តនៃប្រវត្តិសាស្ត្រក្រុមជំនុំដែលខ្ញុំបានបាទលើកឡើងកាលពីលើកមុននៅសម័យកាល100គ្រិស្តសករាជរហូតដល់312ក្រោយគ្រិស្តសករាជខ្ញុំបាទបាននិយាយរៀបរាប់ត្រួសត្រាសអំពីព្រឹត្តិការណ៍សំខាន់តាក់ទងនឹងសម័យកាលប្រវត្តិសាស្ត្រនយោបាយនិងសង្គមវប្បធម៌ហើយពេលនោះខ្ញុំក៏បានលើកឡើងសំខាន់នៅបុព្វហេតុដ៏សំខាន់នេះពេលនោះដែរខ្ញុំបាទក៏បានលើកឡើងនៅចលនារីកចម្រើនខាងផ្នែកសាសនាសម័យនោះហើយជាពិសេសថ្ងៃនេះខ្ញុំបាទនឹងពំនាំនៅចំណុចមួយទៀតដែលតាក់ទងការរីកចម្រើននៅបញ្ហាសាសនាដែលបានអនុវត្តនេះពេលនោះតាក់ទងនឹងគំនិតអំពីការដែលគេជឿនិងការដែលគេប្រកាន់យកជំហររៀងៗខ្លួននៅក្នុងយុគសម័យនោះដែរគេសង្កេតឃើញថាមានការអនុវត្តនៅគោលលទ្ធិផ្សេងៗពីគ្នាជាពិសេសតាក់ទងទៅលើគោលការណ៍ដែលប្រកាន់យកពាក្យថាគឺទេវសាសន៍នេះឯងដែលគេចាត់ទុកថាជាការអនុវត្តនៅគោលលទ្ធិខុសឆ្គងដែលមិនត្រឹមត្រូវហើយមានក្រុមមួយចំនួនជាពិសេសក្រុមពួក heresy ដែលមានន័យថាជាពួកក្រុមអញ្ញភាពនិយមដែលប្រកាន់យកនៅចំហររៀងៗខ្លួនក្រុមនេះហើយគេហៅថាជាក្រុម heresy បានដឹកនាំក្រុមជំនុំនៅសម័យបុរាណអ្នកដឹកនាំមុនដំបូងនោះឯងគេឲ្យឈ្មោះជាផ្លូវការថាជា bishop ជាអ្នកដែលមានអំណាចដឹកនាំក្រុមជំនុំទាំងមូលក្នុងការដែលការពារនៅសេចក្តីជំនឿជាពិសេសនឹងការអនុវត្តគោលការណ៍ច្បាប់ទាំងឡាយដែលមាននៅក្នុងព្រះគម្ពីរម្យ៉ាងទៀតគេក៏មានសិទ្ធិក្នុងការអភិវឌ្ឍនៅប្រព័ន្ធគំនិតតកតងនៅវិជាមួយសិក្សាអំពីព្រះគេទេវសាសនេះឯងដើម្បីធានាក្នុងការបង្រៀនដែលរាប់ថាជាគោលលទ្ធិដ៏ត្រឹមត្រូវក្នុងសម័យកាលនោះហើយក្រុមជំនុំត្រូវបានគេឃើញជាទូទៅថាជាក្រុមជំនុំសកលឬគេហៅពាក្យថាកាតូលិកនេះឯងថ្វីត្បិតតែគេយល់ថាជាក្រុមជំនុំសកលបានអនុវត្តតាមគោលការណ៍គោលលទ្ធិក៏ដោយប៉ុន្តែតាមជំនឿរបស់គេពុំបានអនុវត្តទៅតាមអ្វីដែលមាននៅក្នុងព្រះគម្ពីរឡើយដូច្នេះក្រោយមកទើបគេឃើញមានចលនានៃការកើតឡើងពួកក្រុម heresy នៅឆ្នាំ100-170គ្រិស្តសករាជក្រុម heresy ដែលកើតឡើងមុនដំបូងឈ្មោះថា Ebionism មានជាចលនាមួយដែលបានចាប់ដើមនៅក្នុងប្រទេសផេលេស្ទីនហើយគេអាចរកឃើញនឹងជាគោលលទ្ធិដែលភ្ជាប់ជាមួយគោលលទ្ធិនៃជំនឿរបស់សាសន៍យូដានិយមផ្សំជាមួយនឹងជំនឿរបស់គ្រីស្ទបរិស័ទក្រុមនេះបានលេចឡើងនៅពេលដែលមានការប្រជុំពេញអង្គនៅចំនួនផ្នែកគំនិតដែលកើតឡើងនៅឆ្នាំ49គ្រិស្តសករាជដែលជាចលនានៃការការពារគំនិតរៀងៗខ្លួនតាក់ទងទៅនឹងអ្វីដែលគេបានជឿក្រុមនេះបានជឿថាទី1ការស្ដាប់បង្គាប់ទៅលើក្រឹត្យវិន័យរបស់ម៉ូសេគឺជាតម្រូវការចាំបាច់ដែលធ្វើឲ្យមនុស្សបានទទួលនូវសេចក្តីសង្គ្រោះមួយទៀតក្រុមនេះបានប្រកាន់យកចំហថាព្រះយេស៊ូវគ្រីស្ទបានក្លាយខ្លួនជាព្រះនៅពេលដែលព្រះអង្គទទួលបន់ជ្រមុជទឹកតែប៉ុណ្ណឹងហើយពួកគេបានប្រើនៅបទគម្ពីរភាសាហេប្រឺនៃព្រះគម្ពីរសញ្ញាថ្មីប៉ុន្តែបដិសេធមិនទទួលយកនៅអ្វីដែលជាសំណេររបស់លោកប៉ូលឯក្រុម heresy ទី2ឈ្មោះថា Gnosticism ខ្ញុំបានជម្រាបរួចហើយថា Gnostic នេះគឺជាក្រុមដែលចូលចិត្តសិក្សាចំណេះវិជ្ជាដែលគេឲ្យន័យថាពួកពុទ្ធិនិយមនៅក្នុងឆ្នាំ90រហូតដល់ឆ្នាំ170គ្រិស្តសករាជ
hay robiep dai kaat lang mun dambong nei kamnit puok baep gnostic ni aing គឺ លោក យូហាន ដែល ជា សាវៈ របស់ ព្រះអង្គ លោក បាន សរសេរ យ៉ាង ច្បាស់ នៅ ក្នុង សំណេរ របស់ លោក ដើម្បី វាយ ប្រហារ និង តទល់ នៅ គំនិត របស់ ពួក ក្រុម នេះ នៅ ក្នុង ភាព រីក ចម្រើន ដល់ កំពូល របស់ ក្រុម Gnostic ធ្វើ ឲ្យ ពួក គេ ប្រកាន់ យក នគរ ជំហរ ការ ចម្បល់ ច្បាច់ បញ្ចូល គ្នា រវាង គំនិត ខាង ទស្សនៈ វិជ្ជា និង ដោយ ផ្សំ គំនិត ជាមួយ នឹង ប្រទេស ខាង កើត ដែល ជឿ ទៅ លើ ខាង ផ្នែក អបិយ ជំនឿ និយម និងពិភព អាត កម្បាំង និយម ការបង្រៀន របស់ ពួកគេ បាន ចាត់ ទុក ថា ជា ការបង្រៀន ដែល ឆ្ងាយ ពី សក្តិ ពិត របស់ ព្រះ គម្ពីរ ទី 1 គេ បាន បង្រៀន ថា មនុស្ស អាច ទទួល សក្តិ សង្គ្រោះ តាម រយៈ ការ សិក្សា ចំណេះ វិជ្ជា ឲ្យ បាន ខ្ពង់ ខ្ពស់ ជ្រៅ ជ្រះ ហើយ ម្យ៉ាង ទៀត គេ ថា រូប កាយ របស់ មនុស្ស អាក្រក់ ឯ វិញ្ញាណ នោះ គឺ ល្អ ដូច្នេះ ភិវៈ ទាំង 2 ឬ ធាត ទាំង 2 មិន អាច ស៊ី ជាមួយ នឹង គ្នា បាន ឡើយ ហេតុដូច្នេះហើយ ពួក អ្នក ដែល ជឿ ទៅ លើ អំណាច 2 ដែល តែង តែ ប្រឆាំង គ្នា មិន បាន គ្រប់គ្រង ទៅ លើ ទស្សនៈ នេះ ឡើយ គេ យល់ ថា រូប កាយ ត្រូវ តែ ដាច់ ចេញ វិញ្ញាណ ជា ដាច់ ខាត ដូច្នេះ គេ បាន ផ្ដោត ទៅ លើ ថា កម្ពី សញ្ញា ចាស់ និង ទំនៀម ទម្លាប់ ប្រពៃណី របស់ ពួក សាស យូដាន អ៊ីយុម គឺ ជា ការ បង្រៀន យ៉ាង ខុស ឆ្គង មិន ត្រឹម តែ ប៉ុណ្ណោះ គេ បាន បង្រៀន ថា ព្រះ យេស៊ូវ គ្រីស្ទ មិន មាន រូប កាយ ណា មួយ ដែល ជាក់ លាក់ នោះ ទេ ពីព្រោះ រូប កាយ របស់ ព្រះអង្គ គ្រាន់ តែ ជា ការ បញ្ឆោត ប៉ុណ្ណឹង ពីពួកបើសិន ព្រះអង្គ ជា ព្រះ យើង មក យក និស័យ ជា មនុស្ស ក្នុង ស្ថាន ជា មនុស្ស ដែល មាន រូប កាយ អញ្ចឹង មាន ន័យ ថា រូប កាយ ព្រះអង្គ ត្រូវ តែ មាន បាប ដែរ ដូច្នេះ វា ប្រសចា ទុយ ពី គំនិត របស់ ពួក Gnostic ដែល បង្រៀន ថា រូប កាយ មិន អាច មាន ភាព ស្អាត បរិសុទ្ធ ដូច ពលឹង វិញ្ញាណ នោះ ទេ ជា ពិសេស គេ បាន សន្និដ្ឋាន ថា ពី យេស៊ូវ គ្រីស្ទ មិន មែន ជា ព្រះ 100% ឡើយ ពួក Gnostic នេះ ឯង បាន សម្ដែង នៅ ភាព មោទនៈ ទៅ លើ ពលឹង វិញ្ញាណ របស់ ខ្លួន គេ តែ បែ ជា មិន ចូល ចិត្ត នឹង ទស្សនៈ គំនិត របស់ អ្នក ដទៃ ទៅ វិញ ចំណុច នេះ ហើយ មាន អ្នក បង្រៀន សំខាន់ នៃ ទ្រឹស្ដី របស់ ពួក Gnostic និយម ផ្សេងៗ គ្នា ដូច ជា Marcion នៅ ក្នុង ឆ្នាំ 160 គ្រិស្ត សករាជ និង ម្នាក់ ទៀត ឈ្មោះ ថា Tatian នៅ ក្នុង ឆ្នាំ 110 រហូតដល់ 172 តាមពិត អ្នក ទាំង 2 បាន នាំ គំនិត ខាង Gnostic នេះ ទៅ កាន់ Simon Magian ដែល ជា ម្នាក់ ធ្លាប់ បាន ជួប លោក Petrus នៅ ឯ ទី ក្រុង Samaria នៅ ក្នុង ព្រះ គម្ពីរ កិច្ច ការ ជំពូក 8 ខ 9 ដល់ 25 ខ្ញុំ សូម បញ្ជាក់ អស់ លោក អ្នក ម្ដង ទៀត ក្រុម ទី 1 ដែល ខ្ញុំ បាន និយាយ ខាង ដើម គឺ ជា ក្រុម ឈ្មោះ ហៅ ថា Bibionium និង ក្រុម Gnostic ហើយ ក្រុម ទី 3 ដែល ខ្ញុំ នឹង លើក ជូន ដល់ ប្រិយមិត្ត គឺ ក្រុម Montanianism ក្រុម នេះ កើត ឡើង នៅ ក្នុង ឆ្នាំ 155 ក្រោយ គ្រិស្ត សករាជ ដែល គេ ហៅ ថា ជា ចលនា មួយ ដែល បាន ចាប់ ផ្ដើម ដោយ លោក Montanus នៅ ក្នុង ទី ក្រុង Phrygia នៅ ជា អេស៊ី តូច ដែល តែង តែ ទាស់ ប្រឆាំង ទៅ លើ ការ ថ្វាយ បង្គំ ត្រឹម ត្រូវ តាម របៀប រៀប រយ និង របៀប មួយ ដែល សម រម នៅ ក្នុង ក្រុម ជំនុំ ហើយ រូប លោក ផ្ទាល់ តែង តែ ប្រឆាំង ទាស់ នឹង ទួ នីតិ ទី នៃ ប្រធាន គ្រូ គង្វាល ឬ ហៅ ថា Bishop នេះ ពេល កាល នោះ ដែរ នេះ គឺ ជា អ្វី ដែល បាន កើត ឡើង នៅ ដើម សតវត្សរ៍ ទី 2 ជា ចលនា charismatic ចលនា ដែល តែង តែ ប្រើ អំណាច ទាន ដែល មាន ប្រតិកម្ម ទៅ លើ ការ ប្រើ ប្រាស់ អំណាច ទាន នៃ ក្រុម ពួក សាវៈ ក្រុម នេះ គឺ ចាប់ ផ្ដើម ពង្រឹង និង បង្រៀន អំណាច ព្រះ វិញ្ញាណ បរិសុទ្ធ គឺ ឲ្យ គេ ឃើញ ឫទ្ធិ ពិសេសដា របស់ ព្រះ វិញ្ញាណ នៅ អ្វី ដែល ព្រះ វិញ្ញាណ បាន ធ្វើ ឲ្យ មាន ជីវិត ឡើង វិញ ទោះ បី ជា ក្រុម នេះ បាន ផ្ដោត ធ្ងន់ ទៅ លើ ការ ប្រើ ប្រាស់ អំណាច ទានក៏ ដោយ ក្រុម Montanus និយម នេះ ត្រូវ បាន គេ ចាត់ ទុក ថា ជា ក្រុម ដែល កំពុង បង្រៀន នៅ គុលលទ្ធិ ដ៏ ខុស ឆ្គង ពី ព្រោះ គេ ចាត់ ទុក ខ្លួន គេ គឺ ជា អំណាច នៃ ព្រះ វិញ្ញាណ បរិសុទ្ធ នោះ ឯង គេ មិន បាន ឲ្យ អំណាច នៃ ប្រជា ម្ចាស់ ជា អ្នក ធ្វើ ការ ទេ គេ ប្រាប់ ថា ខ្លួន គេ ផ្ទាល់ គឺ ជា អ្នក បង្ហាញ និង បើក សម្ដែង នៅ អំណាច ទាន នៃ ព្រះ វិញ្ញាណ ថ្មី ចេញ ពី ខ្លួន គេ ផ្ទាល់ មិន មែន មក ពី ប្រជា ម្ចាស់ ជា អ្នក បើក សម្ដែង នោះ ឡើយ គោល គំនិត សំខាន់ ដែល គេ បាន បង្រៀន នោះ គឺ គេ បាន និយាយ ថា ព្រះគ្រីស្ទ នឹង ត្រឡប់ មក វិញ ភ្លាមហើយ នឹង បង្កើត នគរ របស់ ព្រះអង្គ នៅ ទី ក្រុង របស់ ខ្លួន ឈ្មោះ ថា Phrygia ដែល ជា ក្រុង មួយ ដែល ខ្ញុំ បាន ជម្រាប នៅ ខាង ដើម នោះ ឯង ហើយ ម្យ៉ាង ទៀត គេ បង្រៀន ថា ការ និយាយ ភាសា ដទៃ គឺ ជា បទ ពិសោធន៍ ធម្មតា សម្រាប់ គ្រីស្ទាន ទាំង អស់ គេ បាន បញ្ជាក់ ទៀត ថា បើ គ្រីស្ទាន ណា មិន បាន ទទួល យក នៅ ការ បង្រៀន របស់ ពួក ក្រុម នេះ ទេ គឺ ជា ក្រុម ដែល មិន បាន រីក ចម្រើន ពេញ វ័យ ខាង ឯ ពលឹង វិញ្ញាណ នោះ ឡើយ និយាយ រួម គំនិត របស់ Montanism ធ្វើ ឲ្យ អ្នក ជឿ មួយ ចំនួន ជា ពិសេស ក្រុម ជំនុំ មិន ទទួល យក នៅ ការ បង្រៀន របស់ ពួក ក្រុម នេះ ជា ដាច់ ខាត
ន្តែមានចំណុចល្អមួយចំនួននៃការបង្រៀនរបស់ក្រុមនេះត្រូវបានគេយកលើកមកបង្រៀនតាមរយៈនៃក្រុមជំនុំសម័យបុរាណគេហៅថា Church Father ដូចជាលោក Theology ដែលជាទេវវិទូមួយរូបដែលលោកបានបង្រៀនទ្រឹស្ដីរបស់លោកនៅក្នុងឆ្នាំ160រហូតដល់220នៃគ្រិស្តសករាជឯក្រុម Heresy មួយទៀតឈ្មោះថាក្រុម Maxionism ដែលគេចាត់ទុកថាជាក្រុមដែលមានចលនាចាប់ផ្ដើមនៅក្នុងទីក្រុងរ៉ូមប្រហែលជាឆ្នាំ140នៃគ្រិស្តសករាជដោយឈ្មោះលោក Maxion ដែលលោកបានបង្រៀនទៅកាន់សាសន៍យូដាព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរសញ្ញាចាស់ទុយស្រឡះពីព្រះដែលមាននៅក្នុងព្រះគម្ពីរសញ្ញាថ្មីអ្វីដែលយើងបានចាត់ទុកថាក្រុមនេះជាក្រុមដែលបង្រៀនខុសឆ្គងពីព្រោះជំហរនិងគំនិតរបស់គេបានបង្រៀនថាទី1ព្រះយេស៊ូវគ្រីស្ទមិនបានកើតមកតាមរយៈនាងម៉ារីនោះទេពីព្រោះព្រះអង្គពុំមានរូបកាយយ៉ាងពិតប្រាកដនោះឡើយហេតុដោយថាចាប់តាំងតែរូបកាយរបស់មនុស្សរាប់ជីវធុដែលមិនស្អាតគឺវិញ្ញាណរបស់ព្រះជាម្ចាស់មិនអាចស្ថិតនៅក្នុងរូបកាយរបស់មនុស្សបានឡើយមិនត្រឹមតែប៉ុណ្ណោះគេថែមទាំងបដិសេធមិនព្រមទទួលស្គាល់នូវការរស់ឡើងវិញតាមរយៈសច្ឈាមរបស់ព្រះយេស៊ូវគ្រីស្ទឡើយអ្វីដែលធ្ងន់ធ្ងរបំផុតគេព្រមទាំងបដិសេធមិនទទួលស្គាល់នូវអ្វីដែលជាបទគម្ពីរសញ្ញាចាស់ដែលចង្អុលបង្ហាញពីបទទំនាញទាំងឡាយណាដែលចង្អុលសំដៅទៅលើពីព្រះអង្គសង្គ្រោះដែលត្រូវតែយាងមកដើម្បីសម្រេចនូវបទទំនាញទាំងឡាយនៅក្នុងព្រះគម្ពីរសញ្ញាចាស់អ្វីដែលខុសឆ្គងបំផុតគឺពួកគេបានបដិសេធមិនព្រមទទួលស្គាល់នូវបទគម្ពីរសញ្ញាថ្មីនៃកាន់គម្ពីរសាសយូដាដូចជាគម្ពីរម៉ាថាយព្រះគម្ពីរកិច្ចការនិងព្រះគម្ពីរហេប្រឺសជាដើមលោកចាស់ស្ទីនដែលជាអ្នកដឹកនាំក្រុមជំនុំសម័យបុរាណបានប្រកាសថាម៉ាក់ស៊ីយ៉ូនេះគឺជាភ្នាក់ងារសម្ងាត់នៃក្រុមអំណាចងងឹតហើយលោកធើយូលៀនក៏ប្រឆាំងក្នុងគំនិតជាដាច់ខាតថាក្រុមនេះជាក្រុមដែលប្រឆាំងពីអ្វីដែលព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទបានបង្រៀនមិនព្រមទទួលស្គាល់ឡើយតែទោះបីជាយ៉ាងណាក៏ដោយក្រុមនេះនៅតែមានឥទ្ធិពលដែលផ្ដល់ប្រយោជន៍ដល់ក្រុមជំនុំឲ្យពាក់ព័ន្ធដដែលពីព្រោះថាក្រុមនេះបានបង្ខំឲ្យក្រុមជំនុំសម័យបុរាណហៅថា Church Father ឲ្យចូលរួមពិភាក្សាទៅលើបទគម្ពីរទាំងឡាយណាដែលព្រះវិញ្ញាណបណ្ដាលឲ្យតែងហើយព្រមទាំងទទួលស្គាល់ជាផ្លូវការថាជាបទគម្ពីរជាសិភៅពិតដែលមិនអាចកលែងនឹងបំភ្លៃបាននៅក្នុងបទគម្ពីរសញ្ញាថ្មីខ្ញុំសូមរំលឹកដល់អស់លោកអ្នកបងប្អូនម្ដងទៀតថាក្រុមដែលហៅថាជាចលនាប្រកាន់អញ្ញភាពរៀងរៀងខ្លួនមិនមានឯកភាពទៅលើបទគម្ពីរដែលព្រះជាម្ចាស់បានបង្រៀននោះនៅក្នុងចន្លោះឆ្នាំ100ដល់170ក្រុមទី1គេហៅថាក្រុម Ebionism ហើយក្រុមទី2ដែលខ្ញុំបានលើកឡើងគឺជាក្រុមពួក Gnostic ជាក្រុមដែលចូលចិត្តសិក្សាទៅលើពុទ្ធិឬចំណេះវិជ្ជាក្រុមទី3គឺជាក្រុម Demonism ក្រុមនេះឯងដែលខ្ញុំបានរៀបរាប់រួចទៅហើយហើយក្រុមទី4ទើបតែលើកឡើងអំបញ្ញមិញគឺជាក្រុម Maxionism ហើយក្រុមចុងក្រោយទី5គឺជាក្រុមដែលមានឈ្មោះថា Mixianism ដែលកើតនៅក្នុងឆ្នាំ215រហូតដល់277នៃគ្រិស្តសករាជឈ្មោះនេះគឺជាឈ្មោះចលនាមួយដែលភ្ជាប់គំនិតនៅអរូបីនិយមជាមួយនឹងប្រទេសខាងកើតដូចជាប្រទេសជប៉ុនប្រទេសចិននិងប្រទេសដទៃទៀតដែលគេជឿទៅលើភពអាថ៌កំបាំងនិយមផ្សេងៗចលនានេះបានបង្កើតឡើងដោយបុរសម្នាក់ឈ្មោះថាមេនីដែលគាត់រស់នៅក្នុងប្រទេសពឺស៊ីអ្វីដែលគេបានចាត់ទុកថាការបង្រៀនរបស់លោកគឺជាការបង្រៀនដែលប្រឆាំងពីសេចក្តីពិតពីព្រោះលោកបានបង្រៀនថាជំនឿទៅលើទ្វេនិយមធាតុពីរដែលផ្សេងគ្នាតែងតែមានជាដាច់ខាតធាតុល្អឬភាវៈល្អតែងតែទាស់ជាមួយនឹងភាវៈគឺអាក្រក់នៅក្នុងពិភពលោកយើងនេះមិនត្រឹមតែប៉ុណ្ណោះលោកបានចោទប្រឆាំងទៅលើការបង្រៀនរបស់ពួកសាវកថាគឺជាអ្នកដែលធ្វើឲ្យការបង្រៀនរបស់ព្រះយេស៊ូវគ្រីស្ទទៅជារឿងដែលមិនត្រឹមត្រូវទៅវិញម្យ៉ាងទៀតគេបានពន្យល់ថាពន្លឺដែលសាយភាយចេញពីកាយរបស់ព្រះយេស៊ូវគ្រីស្ទគឺអាចជួយដោះវិញ្ញាណរបស់មនុស្សឲ្យចេញពីភាពងងឹតរបស់ខ្លួនមិនឲ្យវិញ្ញាណស្ថិតនៅក្នុងរូបកាយដ៏អាក្រក់ទៀតបាននោះឡើយហេតុដូច្នេះហើយបានជាគេសន្និដ្ឋានថារូបកាយរបស់ព្រះយេស៊ូវគ្រីស្ទមិនមែនជារូបកាយពិតប្រាកដឡើយទស្សនៈរបស់លោកបានឲ្យតម្លៃទៅលើព្រលឹងវិញ្ញាណសំខាន់ជាងរូបកាយហេតុដូច្នេះហើយបានជាការបង្រៀនរបស់លោកផ្ដោតធ្ងន់ទៅលើការឲ្យតម្លៃជីវិតរស់នៅបែបអេសេនិយមឬតាមបែបតបឬជាការរស់នៅតាមបែបធ្វើកាយទុរកិរិយាឬការធ្វើ
ឲ្យរូបកាយរបស់ខ្លួនទៅជាវេទនាដើម្បីឲ្យវិញ្ញាណនៅក្នុងរូបកាយនោះបានល្អបរិសុទ្ធនិងវិសិទ្ធវិសេសជាងសាច់ឈាមដូច្នេះគេត្រូវតែបដិសេធរូបកាយរបស់គេពីព្រោះរូបកាយតែងតែប្រលុកប្រឡាក់ជាមួយនឹងផ្លូវភេទដែលគេចាត់ទុកថាកាយប្រៀបដូចជាចំណីអាហារបំពេញតម្រូវការដល់ផ្លូវភេទនាំឲ្យរូបកាយរបស់មនុស្សទៅជាអាក្រក់ដែលនាំឲ្យវិញ្ញាណនៅក្នុងរូបកាយនោះប្រែក្លាយទៅជាភវៈអាក្រក់ដែរឯក្រុមមួយទៀតឈ្មោះថា Monarchianism ជាក្រុមមួយដែលមានចលនាប្រកាន់យកអញ្ញាភាពនិយមដូចគ្នាដែលបានចាប់ផ្ដើមនៅចន្លោះឆ្នាំ200នៃគ្រិស្តសករាជដោយឈ្មោះថាពូលសាមូសតានៅទីក្រុងអន្តយុកហើយក្រុមនេះគឺប្រកាន់ទៅលើគោលលទ្ធិអំពីព្រះត្រីឯកការដោះស្រាយរបស់ពួកគេគឺគេចាប់ផ្ដើមជំទាស់ទៅនឹងគំនិតអំពីព្រះត្រីឯកដោយនាំឲ្យពួកគេយល់ថាព្រះមានតែមួយគត់ហេតុដូច្នេះហើយពួកគេបានបដិសេធជាដាច់ខាតនៅទិលក្ខណៈរបស់ព្រះយេស៊ូវគ្រីស្ទថាជាព្រះមួយក្នុងចំណោមព្រះត្រីឯកនោះឯងស្លេះទៅត្រឹមនេះសិនហើយអស់លោកអ្នកនៅតែបន្តតាមដានស្ដាប់នៅនីតិជាមួយនឹងខ្ញុំបាទបន្តទៀតដោយក្តីរីករាយខ្ញុំបាទស៊ិនសំណាងសូមអរគុណ